ប្រាមែនតើហើយកន្លែងនៅស្ងាត់ល្អមែនតើណាបាទខ្ញុំឃើញក៏លប់បានសពល្អណាបាទរាល់ការលៀនចំណៃច្បល់អីគឺធ្វើមែនតើបាទមួយថ្ងៃបើប្រហែលជាពេលទឹកទៅបើប្រហែលជាម៉ាទីឬក៏ពីរទីក៏លប់មួយសពហើយបាទអញ្ចឹងវាចំណៃពេកដែរបាទម៉ាទីពីរទីក៏ឲ្យក៏លប់សពណាបាទហើយល្ងាចបើម៉ាទីពីរទីនេះក៏ជួយណាបាទយើងខ្ញុំសូមសម្ដែងឡាយប៉ុណ្ណឹងបាទចែកចំណៃប៉ុណ្ណឹងនេះគឺម៉ាទីប្លុកចំណៃអាចកំងបានបាទពីកសាន400ណាបាទតាមលេខទូរស័ព្ទ0978100400បាទអរគុណច្រើនហើយការបាត់បាល់គឺគ្រាន់តែបាល់ជំនាញនេះគឺហើយត្រាច់តែម្ដងណាបាទឈប់បាទអញ្ចឹងយើងអាចប្រហូរវាចេះមកបាទដើម្បីចាក់យកវាគឺងាយស្រួលមែនតើបាទអញ្ចឹងនេះគឺប្រភេទម៉ាស៊ីនក្លុកណាបាទអរគុណច្រើនហើយបាទនេះពេលយើងក្លុកហើយឃើញណាយើងក្លុកហើយយើងលាយហើយបាទតាមប្រព័ន្ធនេះធម្មជាតិបងឃើញណាយើងលាយហើយនេះឥឡូវយើងយកមកពេលដែលយើងលាយយើងយកមកតូនបាទហើយចូលទីដើមនេះគឺមានកតួមានកូនមានស្មៅមានអាសូឡាបាទមានអំបិលបាទមានសារធាតុផ្សេងៗនៅក្នុងនោះដែលយើងលាយតាមប្រព័ន្ធធម្មជាតិណាគឺថាគឺនៅចំណីបាទអញ្ចឹងគឺនេះយើងយកមកតូនជាមួយនឹងម៉ាស៊ីនតូនចំណែក S105 នេះហើយបន្តមកទៀតមានចំណុចក្រកនេះអរគុណណាបាទបានជួយទៅដល់ការលើកឡើងរបស់មាន់ទីទៅគឺបាទជួយឲ្យការលើកហារបស់មាន់ហ្នឹងគឺបានល្អអត់បញ្ហារឿងស្ទះទេណាទេគឺខ្លួនហ្នឹងគឺបានប្រមូលហើយហើយបានកិនកម្ដៅបំលែងឲ្យបាត់ហើយបានចូលជាចំណុចក្រកផ្សេងចេញមកណាបាទអញ្ចឹងបងបងឃើញហើយនេះបាទ S105 ហើយនៅក្បែរហ្នឹងម៉ាស៊ីនក្លុកហើយនៅក្បែរហ្នឹងមួយទៀតគឺម៉ាស៊ីនកិនចំណីបាទអញ្ចឹងនេះរាល់ការកម្ពងម៉ាស៊ីនបងអាចចាក់តងបានបាទនេះក្បែរនៅក្នុងបាទនឹងចំណាយកិនជុំវិញ10នាទីគឺយើងអាចឲ្យមាន់ធីជុំវិញ1000ក្បាលបានបាទនៅក្នុងហ្នឹងបាទតែលើកាទន្លេបងបងទេបងទន្លេបងអាចកិនទុកក៏បានទុកឲ្យមានពីរយៈពេល3ទៅ5ថ្ងៃក៏បានបាទអរគុណច្រើនសូមធ្វើការ live វីដេអូខ្លីៗប៉ុណ្ណឹងបងណារាល់ការកំងអាចទទួលបានតាមរយៈលេខទូរស័ព្ទ0888212400 0978812400បាទអរគុណច្រើនសុខសប្បាយទាំងអស់គ្នាបងណាបាទ